បាទសួស្តីសូមគោរពសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាទូទាំងប្រជាជាតិកម្ពុជាបាទខ្ញុំសួតបន្សាក់នៅខាងក្រុមហ៊ុន Ago Cambodia ដែលជាក្រុមហ៊ុនដែលមានជំនាញខាងពិគ្រោះយោបល់ជូនបងប្អូនទាំងអស់គ្នាក្នុងការដាក់តំងទៅធ្វើការនៅអាមេរិកនៅក្រោមកម្មវិធី EB3 បងប្អូនណាបាទនេះគឺជាកម្មវិធីការងារដែលគេមិនត្រូវការជំនាញពាក្យថាមិនត្រូវការជំនាញគឺបានស្គាល់ថាយើងគ្រាន់តែចង់បានប្រជាពលរដ្ឋខ្មែរដែលមានអាយុ18ឆ្នាំឡើងទៅហើយក៏មានសុខភាពល្អធម្មតាដែលអាចធ្វើការបានដូចជាធ្វើការតាមរោងចក្ររោងជាងតាមរោងជួសជុលឡានភោជនីយដ្ឋានអញ្ចឹងចឹងទៅចឹងណាបាទដូច្នេះបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាទូទាំងកម្ពុជាពីណាដែលចាប់អារម្មណ៍គឺអ្នកសូមទាក់ទងមកខ្ញុំសួរមុនសាកតាមលេខទូរស័ព្ទនេះឬក៏អាច chat មកខ្ញុំតាម Telegram ក៏បានដែរដើម្បីយើងណាត់ជួបគ្នាដើម្បីធ្វើការជជែកគ្នាបានពឹស្ដាអំពីនីតិវិធីក្នុងការដាក់តំងទៅធ្វើការនៅអាមេរិកណាបាទឆ្លៀតឱកាសនេះគឺខ្ញុំសូមជម្រាបជូនផងដែរថាផលប្រយោជន៍គឺថាបើសិនជាប្តីនៅធ្វើការប្រពន្ធអាចរកការងារធ្វើបានកូនរៀនដោយ free ណាបាទរស់នៅរយៈពេល15ឆ្នាំគឺអាចចូលសញ្ជាតិបានបងប្អូនណាបាទសូមអរគុណណាស់បាទ។